នៅក្នុងពុទ្ធសាសនាហ្នឹងនិយាយពីរឿងជីវិតយើងសបាយមិនសបាយសុខមិនសុខឬក៏ថាជោគជ័យមិនជោគជ័យនៅលើចិត្តរបស់យើងណាយល់ណាអ្នកបើចិត្តរបស់យើងជ្រះថ្លាសបាយស្រាលមិនមួម៉ៅសៅហ្មងមិនពិបាកចិត្តបើរាល់ថ្ងៃមេងគេហៅមិនសែតណាអ្នកសែតហ្នឹងបងប្អូនសូយថ្ងៃហើយបាក់ចិត្តតឹងទ្រូងមួម៉ៅសិតតែសូយសិតតែអត់ហុងស៊ុយហ្នឹងហើយអញ្ចឹងបើយើងចេះដូរចិត្តវិញឧទាហរណ៍ថានឹករឿងណាហើយវាមិនសប្បាយចិត្តយើងដូររឿងឬក៏នឹកដល់មនុស្សណាហើយមិនសប្បាយចិត្តដូរមនុស្សដូរមកគិតរឿងពុទ្ធវិញមកពុទ្ធល្អណាស់អត់ចេះឲ្យយើងទើសទេកាយវាចាចិត្តរបស់ព្រះអង្គស្អាតបរិសុទ្ធអត់ចេះមុខចេះក្រោយចុះអត់ចេះគុំអត់ចេះស្អប់ទេបតីរបស់ព្រះអង្គស្អាតដែលយើងហៅពេលមនុស្សចិត្តស្លាប់អីគេឲ្យពុទ្ធធោញាតិញោមណាគេខ្មែរយើងហៅឲ្យធោធ្លាប់ឮទេទាំងគ្នាណាឲ្យធោហ្នឹងបានន័យថាឲ្យអ្នកនឹងគិតដល់រឿងដែលនាំឲ្យសบายចិត្តឲ្យជ្រះថ្លានឹកគុណព្រះទៅពុទ្ធធោព្រះអង្គត្រាស់ដឹងហើយព្រះអង្គលែងមានទុកទៀតហើយញោមរបានតិចរបានច្រើនឋានៈទូចឋានៈធំប៉ុន្តែសំខាន់ត្រូវចេះសบายចិត្តចឹងហើយញោមណាហ្នឹងគេមានបានបណ្ណាស្រែកគេឬប៉ុនគេប៉ុន្តែរឿងយើងមានបណ្ណាស្រែកប៉ុនយើងទៅហើយយើងចេះសบายចិត្តនឹងប៉ុនរបស់យើងណាញោមណាហ្នឹងហើយហើយកុំឲ្យចម្ពាក់វៈវិនមីនេះវិញចេះអានោះវិញចុះស៊ូរសេមរសាមវាព្រោះចុងក្រោយទៅយើងបោះចោលអស់អាលីហ្នឹងខឹងគេប្រមាណស្អប់គេប្រមាណទ្រព្យសម្បត្តិប្រមាណតោនប្រមាណកោតក៏ទុកឲ្យគេដែរមែនទេញោមណាមានយកអីទៅបាននៅយកតែខ្លួនទេហ្នឹងយកទៅប្រមាណផងអាឆ្អឹងហ្នឹងគេដុតចោលតិចតិចអស់អាលីយើងយកតែអីញោមយកតែអីគេយកតែបន់ហើយនឹងបាបរបស់យើងប៉ុណ្ណឹងឯងក្នុងជីវិតនឹងថាស្អប់គុំអីពីណាបណ្ណាក៏ដោយចុងក្រោយបោះចោលអស់លីងហើយបានតែជាប់កម្មពៀវរាទៅតែប៉ុណ្ណឹងឯងជូនពរណាញោមណាបានសេចក្តីសុខចម្រើនទាំងអស់គ្នាអនុមោទនា